nhân sản phẩm mình kế nhất đến nhất rồi và sao thông những sai ra sạc phong sọc hà phong tâm bắt là thằng là phong trai này nét bánh chung một chai sai bật thơ chúng mong tháng mà liệu phạm thêm sẵn sàng phong trai tầm đá chẳng chặt ngay có bạc phong sọc hà này chúng muốn đọc đà la sẵn sàng phong trai đó អរថាមកមើលទៀតខ្ញុំណាបសំសិទ្ធិបោចៃទេវតាចាំចាត់ថ្មីតាមអភិបាលបាយថារសានយោពំក្រុមព្រះសាជប់នៅពុទ្ធពរទាំងឡាយបួនប្រកាន់សម្បត្តិបរិត្រប់ទាំង7យុវធនាពុទ្ធពរនាងស្ដីសុខណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាសពចម្រើនយុវវ័យទាំងអស់គ្នា សិកាសេយៀងបងអខានកពុទ្ធធំក៏ចូលរួម
អសបថាវិធរចំនួន2មកទៀតបសុទ្ធពរជ័យស្រីមង្គលដល់អ្នកខ្ញុំអាចជួយមកខាងមុខនេះបានបងអ្នកចូលរួមសបផ្សាយវិធរកសាងប្រសាមអាពាទឹកលើកនៃចិត្តាញោមអាចជួយចូលរួមបានតាមសទ្ធាជ្រថាសបផ្សាយវិធរ2មកទៀតជួយពលញោមបានសេចក្តីសុខសេចក្តីតមនីជាតិខ្ញុំណាបើនៅខាងកំពង់ស្ពឺបានចូលរួមទុកដល់បច្ច័យសបផ្សាយវិធរ10000រៀលនឹងញោមវ៉ាន់តោះបងប្រធានកូនចាស់នៅខាងអង្គរនេះកំពុងស្ទើរបានចូលរួមទុកដាក់បច្ច័យសំស្ការវិធ10000រៀលនឹងយើងនិយាយទូ